ពាក្យថា blocking យើងចុចលើពាក្យហ្នឹងមកអញ្ចឹងអ្នកគ្នាឃើញនេះជា page ដែលខ្ញុំបាន block ហើយអញ្ចឹងបើសិនបងប្អូន block page ណាយើងឃើញ page ហ្នឹងហើយអញ្ចឹង page ទាំងអស់នេះដែលខ្ញុំបាន block អញ្ចឹងណាអ្នកគ្នាអញ្ចឹងពេលអ្នកគ្នាចង់ដោះចង់ដោះ block unblock ហ្នឹងចេញចង់ឃើញ page ហ្នឹងម្ដងទៀតអញ្ចឹងអ្នកគ្នាគាត់ចុចលើពាក្យអង់គ្លេសហ្នឹងមកចុចចុចមកចង់ឧទាហរណ៍អ្នកគ្នាមួយឧទាហរណ៍ថានេះចាយទ្រីណាខ្ញុំប្លុកយូរហើយអញ្ចឹងអ្នកគ្នាចង់ឃើញ page ហ្នឹងសារថ្មីអញ្ចឹងណាគាត់ចង់ឃើញ page ទ្រីណាទ្រីណាអញ្ចឹងអ្នកគ្នាចុចពី unlock ហ្នឹងមកយើងចុចពីលើ unlock ហើយបន្ទាប់មកអ្នកចុចពី unlock ហ្នឹងវិញទៀតមកសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីចែករំលែកបន្តទៀតហើយគឺរបៀបដោះប្លុកលើ Facebook អញ្ចឹងវីដេអូនេះខ្ញុំធ្លាប់រៀនប្រហែលជា5ថ្ងៃមុនដែរអ្នកគ្នារបៀបដោះប្លុកលើ Facebook តែខ្ញុំធ្វើនៅលើ Messenger អញ្ចឹងមានបងប្អូនគាត់ comment ថាអត់វាបាក់ញ៉ៃញ៉ាអញ្ចឹងគាត់អត់ចេះចង់ឲ្យធ្វើលើ Facebook អញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើលើ Facebook អ្នកគ្នាគឺងាយស្រួលទេងាយងាយទេអញ្ចឹងបងប្អូនអាចមើលវីដេអូនេះបានពីដើមដល់ចប់ហើយអនុវត្តតាមខ្ញុំមួយមួយមកណាគ្នាឥឡូវយើងចូលទៅដោះប្លុកលើ Facebook ទាំងអស់គ្នាអញ្ចឹងបងអ្នកគ្នាចូល Facebook យើងមកតមកអ្នកគ្នាចុចលេខនេះលេខសញ្ញាត្រេ3យើងនោះតមកគ្នាអូសរកពេលនេះនេះពាក្យថា setting and privacy បន្ទាប់មកចុចពាក្យថា setting ពេលចុចពាក្យ setting ហើយអ្នកគ្នាអូស scroll មករកពាក្យនេះមកចាំចុចតាមខ្ញុំមកអ្នកគ្នាពាក្យ block នេះនេះពាក្យថា blocking យើងចុចលើពាក្យហ្នឹងមកអញ្ចឹងអ្នកគ្នាឃើញនេះជា page ដែលខ្ញុំបាន block ហើយអញ្ចឹងបើសិនបងប្អូន block page ណាយើងឃើញ page ហ្នឹងហើយអញ្ចឹង page ទាំងអស់នេះដែលខ្ញុំបាន block អញ្ចឹងណាអ្នកគ្នាអញ្ចឹងពេលអ្នកគ្នាចង់ដោះចង់ដោះ block unblock ហ្នឹងចេញចង់ឃើញ page ហ្នឹងម្ដងទៀតអញ្ចឹងអ្នកគ្នាគាត់ចុចលើពាក្យអង់គ្លេសហ្នឹងមកចុចចុចមកចង់ឧទាហរណ៍អ្នកគ្នាមួយឧទាហរណ៍ថានេះចាយទ្រីណាខ្ញុំ block យូរហើយអញ្ចឹងអ្នកគ្នាចង់ឃើញ page ហ្នឹងសារថ្មីអញ្ចឹងណាគាត់ចង់ឃើញ page ទ្រីណាទ្រីណាអញ្ចឹងអ្នកគ្នាចុចពី unlock ហ្នឹងមកយើងចុចពីលើ unlock ហើយបន្ទាប់មកអ្នកចុចពី unlock ហ្នឹងវិញទៀតមកអញ្ចឹង page ហ្នឹងគឺយើងបាន unlock វាហើយមានន័យថាយើងបានដោះ block ហ្នឹងចេញហើយយើងអាចឃើញ page ហ្នឹងផុសអីផុសអីផ្សេងបានហើយបានដូចធម្មតាដូចមុនណាគ្នាអញ្ចឹងគឺយើងដោះបើគ្នាចង់បានឃើញ page មួយណាទៀតគឺយើងចុចលើហ្នឹងទៀតដូចpage មួយនេះអញ្ចឹងឥឡូវយើងចង់ដោះហ្នឹងយើងចុចលើហ្នឹងមកហើយចុចពាក្យ unblock ហ្នឹងមកអញ្ចឹងគឺវាងាយស្រួលទេណាគ្នាអត់ញ៉ៃញ៉ាយដូចនៅកន្លែង Messenger វាញ៉ៃញ៉ាយអញ្ចឹងអញ្ចឹងវីដេអូការដោះប្លុកលើ Facebook នេះគ្នាគឺមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។